ប្លែកប្រទេសចិនដដែលគឺចិនប្រកាសអាសន្នកម្រិតខ្ពស់ចំពោះការរលកត្រជាក់នៅរដូវរងាខាងមុខនេះ អញ្ញាធិបតេយ្យនិយមរបស់ប្រទេសចិនបានបន្តការជួបដំណឹងពណ៌ទឹកក្រូចសម្រាប់រលកត្រជាក់នៅថ្ងៃពុធនេះដែលមានការព្រមានដែលធ្ងន់ធ្ងរបំផុតសម្រាប់ប្រព័ន្ធព្រមានអាកាសធាតុ3របស់ខ្លួនដែលកាប់ជាកបានបញ្ជាក់ថាការធ្លាក់ចុះនៅតំបន់ភាគខាងត្បូងនៃប្រទេសចិនយោងតាមជ្ឈមណ្ឌលអូតូនិយមបានដឹងផងដែរថាចាប់តាំងពីថ្ងៃពុធដល់ថ្ងៃសុក្រសីតុណ្ហភាពប្រចាំថ្ងៃជាមធ្យមសីតុណ្ហភាពអបអរមានៅក្នុងតំបន
ដោយសារតែការប្រែប្រួលអាកាសធាតុនៅដកครูแต่สนิทกับชนปอดมีอันตรายเชียดอาชีจองกล้าวอย่างในวันมาดองบ่าคือ